សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាមន្ត្រីនគរបាលរូបនេះត្រូវបានបញ្ជូនទៅតុលាការលក្ខខណ្ឌមានដំណឹងល្អថាដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវនេះសូមប្រិយមិត្តជួយ Subscribe និង Like ឲ្យ Channel លោកខ្ញុំដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលម្អិត ព្រះរាជមរិទ្ធបានជាប្រមុខហៅថាកាលពីវេលាម៉ោង8:08នាទីយប់ថ្ងៃទី6ខែមេសាឆ្នាំ2021ស្ថិតនៅក្បែរស្ពានអាកាសផ្សារដៃហុយស្ថិតក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញមានករណីផ្ទុះអាវុធមួយបានកើតឡើងនៅដែលបណ្ដាលឲ្យយុវជនម្នាក់បាត់បង់ជីវិតករណីនេះផ្ដើមឡើងដោយសារក្មេងប្រុសស្ទាវបានវាយគ្នានៅខាងមុខធនាគារ ABA ទើបសន្តិសុខជាអ្នកយាមហាមឃាត់ក្រុមយុវជនទំនើងទាំងនោះតែពួកគេនៅតែមិនស្ដាប់ថែមទាំងខឹងសម្បាសន្តិសុខរហូតរត់ទៅចូលកំបាត់ចង់ចាក់សម្លាប់សន្តិសុខទើបបណ្ដាលឲ្យសន្តិសុខដកកំភ្លើងការពារខ្លួនតែម្ដងពាក់ព័ន្ធនឹងករណីផ្ទុះអាវុធនេះដើម្បីការពារខ្លួនទាំងនាយនគរបាលជាន់ខ្ពស់ជាច្រើនរូបក៏ដូចជាមហាជនដែលប្រើប្រាស់បណ្ដាញសង្គម Facebook បានអំពាវនាវដល់ស្ថាប័នតុលាការពិសេសតំណាងអយ្យការគួរពិនិត្យទិដ្ឋភាពច្បាប់និងស្ថានភាពជាក់ស្ដែងនៅនឹងកន្លែងកើតហេតុដើម្បីធ្វើយ៉ាងណាទម្លាក់ចោតបត់ចោតទៅលើមន្ត្រីនគរបាលរូបនោះអាចកិច្ចផុតពីការទទួលទោសប្រមទ័នពួកគាត់ចាត់ទុកថាការផ្ទុះអាវុធនេះដើម្បីការពារខ្លួនសុខសាន្តហើយបើមិនបាញ់នោះទេ មលេះប្រហែលពេលនេះនគរបាលខាងលើនោះត្រូវបុគ្គលបៃថ្នាំចាក់ធ្លាយពោះបាត់ទៅហើយក្រៅពីការអំពាវនាវនេះក៏មានមេធាវីចិត្តធម៌លេខមុខស្ម័គ្រចិត្តជួយការពារក្តីឲ្យដោយមិនយកតម្លៃថ្លៃនោះឡើយតែពិសេសទឹកចិត្តម្នាក់ចាចិត្តធម៌ម្នាក់ឈ្មោះឌីបូរីម៉ាបានចូលខមមិនផុសរបស់រូបលោកប៊ុនរឿនប្រុសស្អាតជ្រួយយ៉ាងវ៉ាថាខ្ញុំមេធាវី ឌីបូរីម៉ាសូមផ្ដាំផ្ញើតាមរយៈនាយកធីអិនប៊ីធីវីផងបើគាត់គ្មានមេធាវីការពារទេខ្ញុំនឹងស្ម័គ្រចិត្តជួយគាត់ដោយមិនយកកម្រៃសេវាឡើយដើម្បីស្វែងរកសិទ្ធិនិងយុត្តិធម៌តាមនីតិវិធីច្បាប់ជូនគាត់ពិសេសសូមផ្ដាំទៅកាន់ទៅគាត់កុំឲ្យបាក់ទឹកចិត្តសូមថែរក្សាសុខភាពឲ្យបានល្អទេវតាមានភ្នែកអរគុណច្រើន ដោយទទួលបានដំណឹងល្អនេះលោកផៃវណ្ណៈបានបង្ហោះសារនៅព្រឹកថ្ងៃទី8ខែមេសាឆ្នាំ2021នេះដោយបង្ហាញអារម្មណ៍សប្បាយចិត្តថាអញសប្បាយចិត្តណាស់ ពេលទទួលដំណឹងថាពួកឯងចង់ធ្វើជាមេធាវីការពារជូនប្អូនប្រុសមន្ត្រីនគរបាល យាមធនាគារ ABA ដោយមិនគិតពីសេវាលោកផៃវណ្ណៈបានបញ្ជាក់ទៀតថាព្រឹកនេះសមត្ថកិច្ចនគរបាលខណ្ឌសែនសុខ បានបញ្ជូនប្អូនប្រុសមកកាន់អយ្យការអមសាលាដំបងរាជធានីភ្នំពេញហើយសូមរងចាំដំណឹងល្អថ្ងៃនេះក្រៅពីនេះក៏មានសប្បុរសជនជាច្រើនទៀតបានបន្តបន្ទាប់តាមជួយឧបត្ថម្ភដល់មន្ត្រីនគរបាលរូបនេះផងដែរគួរបញ្ជាក់ផងដែរថាកម្លាំងនគរបាលប្រមទ័ននៃអធិការដ្ឋានខណ្ឌសែនសុខនៅព្រឹកថ្ងៃទី8ខែមីនាឆ្នាំ2021នេះបានបញ្ជូនមន្ត្រីនគរបាលដែលនៅយាមធនាគារ ABA ក្រុមស្ពានអាកាសផ្សារដីហុយនោះទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយតែលទ្ធផលយ៉ាងណានោះសូមរងចាំទស្សនាបន្តចា៎ដូច្នេះតបព័ត៌មានមីនេះគឺមានតែប៉ុណ្ណឹងឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា